ដើមរដូវវស្សាឆ្នាំនេះកម្ពុជាមានភ្លៀងធ្លាក់មិនសូវច្រើនប៉ុន្តែបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់អាចកើនឡើងទូរទស្សនិកជនក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី22ខែមេសាឆ្នាំ2024បានជូនដំណឹងពីការព្យាករណ៍ស្ថានភាពអាកាសធាតុដើមរដូវវស្សាដែលគិតចាប់ពីថ្ងៃទី1ខែឧសភាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024ឃើញថាកម្ពុជាអាចនឹងមានភ្លៀងធ្លាក់គ្របដណ្ដប់លើផ្ទៃដី 40% ប៉ុន្តែបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់អាចកើតមានឡើងច្រើនក្រសួងបញ្ជាក់ថាបន្ទាប់ពីបានតាមដានវិភាគនិងព្យាករណ៍ពីស្ថានភាពអាកាសធាតុរបស់ក្រសួងក៏ដូចជាពីបណ្ដាស្ថាប័នអន្តរជាតិនានាជាពិសេសអង្គការអូតូនិយមពិភពលោកដែលហៅកាត់ថា WMO ឃើញថាការវិវត្តនៃសីតុណ្ហភាពនៅលើផ្ទៃមហាសមុទ្រប៉ាស៊ីហ្វិកខាងកើតនិងតំបន់អេក្វាទ័របង្ហាញឲ្យឃើញថាចាប់ពីខែឧសភាដល់ខែមិថុនាបាតុភូតអែនីណូនឹងស្ថិតនៅ 10% រីឯបាតុភូតអេនសូអព្យាក្រិននឹងកើនឡើងដល់ 83% នៅក្នុងខែឧសភាហេតុនេះក្រសួងថាតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រនៃកម្ពុជានឹងមានសីតុណ្ហភាពមធ្យមអបបរមា 26 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 36 អង្សាសេផ្ទៃមេឃមានពពកពីតិចទៅមធ្យមនិងមានភ្លៀងធ្លាក់ពីមធ្យមទៅបង្គួរគ្របដណ្ដប់លើផ្ទៃដី 40% បាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់កើតមានច្រើនដោយយោងលើស្ថានភាពអាកាសធាតុនោះក្រសួងធនធានទឹកក្រានរំលឹកដល់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជនចូលរួមសហការថែរក្សាការប្រើប្រាស់ទឹកដោយសន្សំសំចៃក្នុងកម្រិតខ្ពស់ជាពិសេសតាមបណ្ដាតំបន់ជនបទដាច់ស្រយាលដែលនៅឆ្ងាយពីប្រភពទឹកជាមួយគ្នានោះផងដែរត្រូវយកចិត្តទុកដាក់ប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់នេះ